សំណាងហើយសម្លៀកបំពាក់ក្នុងខ្លួននៅគ្រប់ទាំងអស់ហេតុអ្វីបានជាខ្ញុំនៅក្នុងបន្ទប់របស់គូស៊ីងយ៉ៅផ្ទៃមុខនោះនៅថ្ងៃធម្មតាមើលទៅគួរឲ្យស្អប់ណាស់នឹកស្មានមិនដល់ថានៅពេលគេងលក់មើលទៅស្អាតយ៉ាងនេះសោះ Surprise! ក្នុងនាមជាអ្នកដែលភ្ញាក់ហើយដូច្នេះខ្ញុំនឹងទូទាត់បញ្ជីជាមួយអ្នកយប់មិញអ្នកបានក្អួតដាក់ខ្ញុំសម្លៀកបំពាក់នេះគឺជា Hot Couture ដែលខ្ញុំទើបតែនាំយកមកពីក្រៅប្រទេសកាលពីសប្តាហ៍មុនប៉ុន្តែដោយសារវាត្រូវបានគេប្រើប្រាស់ម្ដងរួចមកហើយខ្ញុំនឹងគិតថ្លៃរំលោះចំនួន78,000យួនហើយប្រូមីតាលីនេះមិនអាចបោកទឹកបានទេត្រូវបោះចោលតែម្ដងខ្ញុំគិតអ្នក140,000យួនអូត្រូវហើយនៅមានថ្លៃដែលខ្ញុំមើលថែអ្នកពេលអ្នកស្រវឹងយប់មិញទៀតប៉ុន្តែក្នុងនាមជាបងប្រុសខ្ញុំនឹងផ្ដល់តម្លៃមិត្តភាពឲ្យអ្នកគឺ3980យួនហើយអ្វីដែលសំខាន់បំផុតគឺសំណងជំងឺចិត្ត90,000យួនដូច្នេះសរុបទាំងអស់គឺ319,980យួនអូប៉ុន្តែក្នុងនាមជាគ្រួសារខ្ញុំអាចបញ្ចុះតម្លៃឲ្យអ្នកបានអ្នកគ្រាន់តែឲ្យខ្ញុំ320,000យួនបានហើយ អ្នកហៅការធ្វើបែបនេះថាជាការបញ្ចុះតម្លៃអញ្ចឹងឯងសូម្បីតែការបង្គុតឡើងក៏មិនលេងសើចចឹងដែរពិតជាគ្មានភាពខ្មាស់អៀនសោះ ល្អណាស់អញ្ចឹងឥឡូវនេះខ្ញុំនឹងតែប្រាប់លោកតាអំពីរឿងដែលអ្នកមិនខ្វល់ទីសុខភាពខ្លួនឯងហើយផឹកស្រាច្រើនកាលពីយប់មិញ បងប្រុសមេត្តាជីវិតផង Scan ទៅ នេះពិតជាការសងសឹកយ៉ាងពិតប្រាកដមែនអាស៊ីងយ៉ាវចង្រៃចាត់ចង្អៀតណាស់ដឹងច្បាស់ថាមានលុយច្រើនហើយនៅតែកំណាញ់យ៉ាងនេះទៀត នេះគេហៅថាបងភួនបង្កើតតែបញ្ជីលុយកាក់ត្រូវតែច្បាស់លាស់ គូស៊ីងយ៉ាវអញថាហេតុអ្វីបានជាមនុស្សប្រភេទដោយពួកគេអញ្ចឹងតាំងពីអំបញ្ញមឹងរហូតមកដល់ពេលនេះអញហៅឈ្មោះគូស៊ីងយ៉ាវ44ដងហើយវាមានអីទៅកាលពីមុនគេនៅជាសៃណូខ្ញុំមិនហៅច្រើនជាងនេះទៅទៀតអីចំណែកឈ្មោះគូស៊ីងយ៉ាវនេះអញបានរអ៊ូទាំអស់រយៈពេល198ដងហើយវាមិនចាក់ពីអ្វីទៅខ្ញុំដឹងហើយដឹងពីអ្វីទៅទោះបីជាខ្ញុំមានលុយក៏ដោយលុយ320,000នេះសម្រាប់ខ្ញុំវានៅតែដូចជាការកាត់សាច់ចេញពីខ្លួនចឹងចុះមិនមានលទ្ធភាពផ្សេងទៀតទេអ្វីទៅឧទាហរណ៍ថាឯងចូលចិត្តគេ មិននឹងឯងទៅរួយគេច្បាស់ជាមានវ័យវ៉ាន់ហើយមែនទេពិតមែនហើយអញ្ចឹងអញគួរតែជ្រើសរើសគូស៊ីញ៉េទៅយ៉ាងណាក៏ដោយយូនៅតែចង់គូកងអញទាំងពីរនាក់គូឆាយេនឹងល្អខ្លាំងណាស់តែអ្នកណាទៅចូលចិត្តអាប់រុកក្មេងមិនទាន់ដាច់សរសៃអំបោះនឹងចុះគូស៊ីងឡាននិងគូស៊ីងចាន់វិញអាឡានពូកែណាស់ក្នុងចិត្តខ្ញុំគាត់ជាមនុស្សពូកែគ្រប់យ៉ាងបើអ៊ីចឹងចាំខ្ញុំប្រាប់រឿងសម្ងាត់មួយខ្ញុំសង្ស័យថាអាសានស្រឡាញ់បងប្រុសខ្លាំងពេកហើយរាល់លើកដែលខ្ញុំនៅចិត្តអាឡានអាសានតែងតែមកដៅតាន់ពេលរហូត ម៉ែអីទឹកមែនណាអញមិនដែលចាប់អារម្មណ៍ទេហើយសូម្បីតែក្នុងព័ត៌មានក៏ពួកគេទាំងពីរឈរក្បែរគ្នាជានិច្ចដែរខ្ជាខ្ជាទៀតក៏សល់អស់ហើយកំពូលបរោះ4នាក់បែរជាបាត់បង់2នាក់ភ្លាមភ្លាមអើយក្នុងនាមជាសាច់ញាតិរបស់ពួកគេខ្ញុំនៅតែជូនពរពួកគេក្នុងនាមជាអ្នកគាំទ្រលំដាប់កំពូលអញគួរតែរៀបចំគម្រោងឲ្យបានល្អ ខ្ញុំនឹងរាយការណ៍ពីយោបល់របស់កញ្ញាវេជីទៅក្រុមហ៊ុនភ្លាមភ្លាមងណាគេកញ្ញាវេជីតើមានការអ្វីមកស៊ើបសួរពីការវិភាគរបស់ខ្ញុំទៀតមែនទេគឺដោយសារតែថ្ងៃកំណត់របស់អ្នកជិតមកដល់ហើយកាលពីមុនកញ្ញាវេជីតែងតែរៀបចំសកម្មភាពគាំទ្រជាមួយពួកយើងជានិច្ចដូច្នេះឆ្នាំនេះក៏ដូចគ្នាដែរកាលពីមុនកញ្ញាវេជីគឺជាឆារីតើអ្នកនិយាយថាអីហាក់បីដូចជាកញ្ញាវេជីមិនបានប្រាប់អ្នកទេនាងគឺជាអ្នកគាំទ្រដ៏ធំរបស់អ្នកគឺឆារីតើគឺជាឆារីដែលមិនអាចមកចូលរួមព្រឹត្តិការណ៍របស់ King បានដោយសារតែរវល់នឹងការងារមែនទេ ឆារីអ្នកជាអ្នកគ្រប់គ្រងគេហទំព័រអ្នកគ្រប់គ្រងម្នាក់របស់ King តើអ្នកមិនបានចាប់អារម្មណ៍ទេឬនាងបានតាមគ្រប់គ្រងអ្នកតាំងពីអ្នកទើបតែចូលសិល្បៈមកម្ល៉េះ Kim ឆ្ងល់ថាហេតុអ្វីបានជា Kim ចំណាំនាងមិនបានរូបថតទាំងនេះត្រូវបានកែសម្រួលខ្លាំងពេកហើយតើវាអាចទៅរួចយ៉ាងដូចម្តេចតើអាចជានាងយ៉ាងដូចម្តេចទៅ គ្រាន់តែបង្ហាញសាច់ដងពោះមានអីខុសលើដែលអ្នកគាំទ្រចូលចិត្តមើលណាអញចូលកនរងវងសិល្បៈហើយនៅចង់ធ្វើជាមនុស្សស្អាតស្អំដល់ណាទៀតអញគិតថាការខំប្រឹងហ្វឹកហាត់រាល់ថ្ងៃមានប្រយោជន៍អីបើនៅតែបែបនឹងទៀតមិនបានធ្វើជាសិស្សហ្វឹកហាត់ទេទៅផ្ទះវិញឲ្យឆាប់ទៅ Kim នឹងទៅនិយាយជាមួយក្រុមហ៊ុនរបស់អ្នកគុំ Kim មិនចង់ពឹងពាក់លើគ្រួសារវេជីទេ ស៊ីណូទីផុតខ្ញុំរកអ្នកឃើញហើយប្រញាប់មើលទៅមើលពាក្យដែលកំពុងល្បីតើនេះមិនមែនជាវីដេអូដែលខ្ញុំហាត់ទេឬអ្នកគាំទ្រម្នាក់ឈ្មោះ Shari បានកាត់តវីដេអូរបស់អ្នកហើយបង្ហោះវានៅលើបណ្ដាញសង្គមឥឡូវនេះមតិសាធារណៈកំពុងតែផ្ទុះឡើងហើយលើអ៊ីនធឺណិតគឺពោពេញទៅដោយការសរសើរបងប្រុសតើបងលឺទេខ្ញុំនឹងល្បីហើយនៅពេលដែលខ្ញុំល្បីបងអាចរស់នៅជីវិតដែលបងចង់បានខ្ញុំអាចចិញ្ចឹមពួកបងបានគ្មានឈួតខ្ញុំចង់រៀបចំពិធីគូកំណើត។